្ញុំនៅខេត្តព្រៃវែងឈ្មោះសុភិននីកាលពីមុនមកខ្ញុំឈឺតាមកដៃកជើងហើមឥឡូវនេះខ្ញុំបានប្រើលទ្ធផលហ្នឹងឥឡូវបានឈឺកដៃកជើងបងឈឺជំងឺអីបងឈឺសន្លាក់ឈឺសន្លាក់ចាធ្វើម៉េចបានថាឈឺសន្លាក់ខ្ញុំទៅពេទ្យគេពិនិត្យពេទ្យនៅស្រុកខ្មែរយើងក៏ទៅពេទ្យទីក្រៅពេទ្យនៅស្រុកខ្មែរយើងស្រុកខ្មែរយើងចាបាទពេទ្យទៅប្រមាណកន្លែងនេះខ្ញុំទៅ3កន្លែងបានទៅពេទ្យ3កន្លែងចាបាទហើយដល់ទៅពេទ្យ3កន្លែងហ្នឹងទៅយើងប្រើថ្នាំពេទ្យនេះខ្លះទេខ្ញុំប្រើខ្លះបានធូរស្រាលដល់ប្រើទៅវាធូរបានតែ2 3ថ្ងៃអញ្ចឹងទៅវាឡើងឈឺវិញឡើងឈឺវិញចាពេទ្យគេថារលាកស្លាក់ឬក៏មានរលាកស្លាក់រលាកស្លាក់ចាមែនឡើងអាស៊ីតស្លាក់អីទេអាស៊ីតក៏ឡើងដែរដល់ពេលខ្ញុំឈឺស្លាក់ទៅអាស៊ីតនឹងឡើងចាអាស៊ីតឡើងពីគុំហើយមានអាការៈបែបហើមតឹងហ្នឹងហើមពីគុំហើមតែយ៉ាងហើមទាំងអស់តាមហ្នឹងបាទដល់ពេលក្រោយមកទៅបានបងគាត់ថាគាត់ទិញលទ្ធផលបាទអានេះលទ្ធផលហ្នឹងចាគាត់ឲ្យលៀបលទ្ធផលគាត់មកលីចាបាទដល់ពេលលៀបទៅបានធូរបន្តិចម្ដងបន្តិចម្ដងអត់មានធ្វើទៅអត់ទេតែលៀបដបងទឹកដៅក្តៅល្ងាក្តៅល្ងាចាចង់ក្រុនយ៉ាងណាក្រុនអហើយលៀបរយៈពេលប្រមាណទៅបានរយៈពេលចូលមួយអាទិត្យមួយអាទិត្យចាបានលែងញាក់លែងអីហើយក្រោយមកទៀតឡងបន្តប្រើអស់ប្រមាណបានជាតែពេលហើយទៅខ្ញុំលៀបមួយហ្នឹងទៅខ្ញុំដាច់លុយទៅបងហៅឧបយោបដាក់អញ្ចឹងទៅខ្ញុំទៅយកបានខ្លងខ្លងឥឡូវខ្ញុំលៀបអស់6ខ្លងលៀបអស់6ខ្លងចាអលៀបអស់6ខ្លងហ្នឹងបងជីតែម្ដងឬមួយក៏គ្រាន់តែធូរទេជាហ្នឹងវានៅត្រង់ឈឺតាមថ្នាំងថ្នាំងតិចព្រោះកាលខ្ញុំហើមហ្នឹងវាហើមខ្លាំងអាថ្នាំងបាទចាហើមញ័រដៃថាទៅទុកនេះញ័រដៃដល់ពេលឥឡូវហ្នឹងវានៅរៀងឈឺច្បាច់អញ្ចឹងច្បាច់អញ្ចឹងនៅរៀងឈឺណាស់អហើយជង្គង់ម្ដងទៅទុកដែរជង្គង់ខ្ញុំឥឡូវហ្នឹងបត់បែនបានគាត់ថាលន់ខ្សែវាដូចយើងអត់ឈឺអញ្ចឹងណាបាទលន់វាផ្លាក់ផ្លាក់អញ្ចឹងចាចាហើយពីមុនមកពីមុនមកខ្ញុំអង្គុយហូបបាយខ្ញុំស្ដោបបាត់អត់បានចាហើយប្រើអស់មួយខ្លងរយៈពេលប្រហែលខែដែរបងរំបានគូ7ខែ7ខែគុំខ្លងហ្នឹងចាខែអញ្ចឹងបងប្រើខ្ញុំរៀបតិចចាខ្ញុំរៀបតិចព្រោះខ្ញុំទៅមានលុយបងប្អូនជំងឺខ្លះផ្នែកស្លាក់ផ្នែកស្លាក់ហ្នឹងមានប្រាគាត់អាស៊ីតស្លាក់ខ្លាំងយកហើមស្ពល់ពីណៃស្ពល់គាត់ប្រើសម្រាប់ជួនកាត់4ថ្ងៃ5ថ្ងៃអស់ហើយមកឡងដល់ពីមុនមកខ្ញុំលៀបច្រើនដល់ច្រើនទៅល្ងាញ័រពេកទៅខ្ញុំថយតែខ្ញុំលៀបមួយថ្ងៃ3 4ដងឈឺពេកបាទគឺតែយើងមានអាជំងឺស្លាក់នឹងឈឺចុកចាប់តាមស្លាក់តាមអីបត់បែងវាមិនបានអញ្ចឹងតែឥឡូវនេះបងឈប់ប្រើយូរហើយនៅខ្ញុំឥឡូវខ្ញុំឈប់មួយខែតែខ្ញុំមាននៅមួយខ្លងមាននៅមួយខ្លងចាប្រើវាចង់តាន់តែខ្ញុំចង់សាក់ចាចង់សាក់មើលតើមិនប្រើវាទៅຕົកវិញអត់ហ្នឹងហើយបាទហើយទីទៅនៅពេលដែលប្រើ Somex 3នេះនៅពេលដែលប្រើជាហើយយើងមិនបាច់ប្រើទីទីក៏បានដែរគឺអត់បានជាហើយតែបើមិនទាន់ជាវាអាចធ្វើឡើងវិញអញ្ចឹងណា
ខ្លាចយើងហូបសាច់ហូបអីចឹងឈឺឡើងវិញចឹងហូបសាច់ទាំងបានចាសាច់ដាក់ទៅឡើងឥឡូវនឹងលែងតមហ្នឹងគឺនៅតមគឺខ្ញុំហូបសាច់គោហូបតិចតិចហូបសាច់គោតិចតិចចាអត់ហ៊ានហូបតែស្ដាប់មើលថាវាឈឺអត់ហ្នឹងហើយអូខេបាទខ្ញុំហូបតែត្រីហើយដល់ពេលហូបតិចតិចហ្នឹងធ្វើទុកអត់អត់ទេពីមុនហូបទៅធ្វើទុកហ្នឹងពីមុនអត់ហ៊ានហ្មងពួកបងគាត់ប្រាប់ថាយើងអាស៊ីតឡើងបាទព្រោះសាឡាក់ហ្នឹងតែឈឺសាឡាក់គឺអាស៊ីតឡើងចឹងដែរតែអាស៊ីតសាឡាក់ហ្នឹងតមគេឲ្យតមអីខ្លះគេឲ្យតមគ្រឿងសមុទ្ររបស់ផ្អាប់បាទហើយសាច់គោចាគឺសាច់សត្វគោប្រភេទគោហូបទៅមិនធ្វើទុកដល់អាស៊ីតគោហើយបងជឿជាក់លើលិនផលហ្នឹងទេបងខ្ញុំជឿជាក់ជឿជាក់ប៉ុណ្ណាមនុស្សធ្វើទៅខ្ញុំជឿជាក់ខ្លាំងហ្មងខ្ញុំដើរអត់រួចទេឥឡូវនេះជឿជាក់ខ្លាំងចាបាទហើយមានអីប្រាំផ្ញើទៅបងប្អូនដែលមានជំងឺស្លាក់ដូចបងខ្ញុំមានតែពាក្យពេចន៍ប្រាំផ្ញើទៅបងប្អូនបើបងប្អូនណាឈឺស្លាក់ហើមដៃហើមជើងដូចខ្ញុំហ្នឹងឲ្យអញ្ជើញមករកជាវលទ្ធផលបងហ្នឹងពិតជាត្រូវមែនអញ្ចឹងណាបងចាអរទេបងមានឃើញអ្នកដែលឈឺអញ្ចឹងឲ្យប្រាប់លទ្ធផលរបស់ក្រុមហ៊ុនបាទនេះគឺជាដែលអ្នកដតីមានដឹងថាមានជាមានអីតិចជាងខ្លំជាងទៅដល់ក្រុមហ៊ុនដែរណាខ្ញុំអត់ដែរទៅអត់ដែរទៅដល់ក្រុមហ៊ុនទេចាបាទអយ៉ាងទិញតាមបងអូមកណាទិញតាមបងគាត់លក់ចិត្តហ្នឹងទៅអូខេបាទហើយអញ្ចឹងអត់បានដឹងថាមានអ្នកផ្សេងបានជាទេខ្ញុំអត់ដែរបានដើរព្រោះខ្ញុំនៅលើនៅផ្ទះបាទបាទអញ្ចឹងអរគុណច្រើនបងហើយចំពោះបទសភាមួយនេះហើយជូនពរបងជាដាច់ត្រង់ហើយនៅមកខ្លោព្រាមណាចាអរគុណច្រើនបាទ